លាគឺជាផ្ទះទី1ផផានីនវិញផ្ទះគឺជាផ្ទះទី2វិញដោយសារអីពេលវេលាដែលនៅសាលាគឺច្រើនមែនទែនពីមួយថ្ងៃទៅមួយថ្ងៃកូនផ្លែច្រើនកូនចេះនិយាយច្រើនខ្ញុំឪពុកម្ដាយរបស់ផារវត្តបញ្ញាផានីន បាទ ហៅកាត់នីនីន ខ្ញុំសាលាដែលបានដាក់អូនគឺតាំងពីអូនអាយុ2ឆ្នាំ4ខែ កាលមួយខែដំបូងដាក់សាឡបងគឺមួយពេល ចា បាទតត់ហើយមកលុកមកមើលមកមើលកាមេរ៉ាសុវត្ថិភាពមិនដែរហើយបើទៅនិយាយទៅទទួលស្គាល់ដាក់ដំបូងយំអញ្ចឹងទៅ ចា បាទហើយធ្វើអនុវត្តតាមការណែនាំរបស់អ្នកគ្រូទៅក៏បាន ជោគជ័យ ជោគជ័យយើងយើងដាក់ពេញហើយដាក់ពេញទៅក៏គាត់ឃើញថាគាត់ត្រឡប់គេងបានការហូបចុកគាត់អីជាមួយមិត្តភ័ក្តិអីបានទទួលយកបាន ចាគ្រូទាំងអស់គឺយកចិត្តទុកដាក់នេះនេះដូចជាកូនហើយមិនមែនថាយកចិត្តទុកដាក់ហើយគាត់ប្រឡែងទេគឺគាត់ក៏បតឹង បាទ គាត់ពង្រឹងធម្មតានៅជាមួយឪពុកម្ដាយក៏រៀងងក់ណាតិចថាជំរាបសួរគឺត្រូវតែជំរាបសួរទុនអញ្ចឹងទៅអញ្ចឹងគឺឪពុកម្ដាយអត់មានអីសប្បាយចិត្តជាងដែលថាពីមួយថ្ងៃទៅមួយថ្ងៃកូនផ្លែច្រើនកូនចេះនិយាយច្រើនកូនរៀងស្ដាប់ធម្មតាក្មេងវារៀងរពឹសកាត់បន្ថយឈឺច្រើនដែរព្រោះផានីនរៀងឈឺច្រើន តាំងតាមមក តាំងដាក់ យំមិនមិនអ្នកគ្រូសិស្សទីកង់អង្គុយលួងមកនឹងដល់ថ្នាក់ទីឡានក៏បានអូយកូនហើយ អ្នកគ្រូគឺយកទុកចិត្តទុកដាក់ខ្លាំងមែនទែនគិតថាសាលាគឺជាផ្ទះទី1ផផានីនវិញផ្ទះគឺជាផ្ទះទី2វិញដោយសារអីពេលវេលាដែលនៅសាលាគឺច្រើនមែនទែនហើយមួយទៀតអឺផានីនចេះពាក្យច្រើនដែលយើងគិតថាអត់រំពឹងទុកថាផានីននិយាយបានភាសាអញ្ចឹង look at me ម៉ាមីចេះពាក្យអង់គ្លេសហើយពេលខ្លះពាក្យខ្មែរហ្នឹងក៏គាត់ចេះនិយាយច្រើន ហើយបូករួមការរៀនហៅអាកប្បកិរិយាគាត់ប្រែប្រួលច្រើនចេះដឹងហើយស្គាល់ចាស់ស្គាល់ទុំស្គាល់ច្រើនបាទហើយទៅណាមកណាអីគាត់អាចចូលក្នុងចំណោមគេបានគាត់អត់ខ្លាចទេបើសម្រាប់ខ្ញុំឲ្យបន្ទុកដូចជាសង្ឃអត់មានកន្លែងណាថាអន់ណាវាល្អទាំងអស់បាទទាំងការនិយាយទៅទាំងការទទួល ទាំងការមើលថែទាំងការផ្ដល់ព័ត៌មានពេលដែលគាត់ឈឺពេលគាត់អត់ស្រួលខ្លួនអីផ្ដល់ព័ត៌មានហើយមានបន្ទប់សង្គ្រោះអានេះយើងអាចហៅថាបន្ទប់ដូចបន្ទប់ first សម្រាប់មើលថែតបានបាទហើយការរៀបចំអនាម័យ ជាចុងក្រោយខ្ញុំក៏អរគុណ teacher ទាំងអស់នៅក្នុងថ្នាក់ក្នុងសាលានឹងតែម្ដងគឺគាត់ផ្លាស់ប្ដូរគាត់មិនប្រកាន់ថាថ្នាក់នេះថ្នាក់នេះឯងគាត់ជួយមើលអញ្ចឹងណាហើយក៏ឲ្យមេដាបេដាដែលគាត់ចង់កំពុងតែស្វែងរកសាលាដែលចង់ដាក់កូនតាំងពីទូគឺយកមកដាក់មកអត់ខកអំណងទេ